Scoopy 025ដែលប៉ាស្ពឹកជិះកុងទ័រ45ញយហ្គាទៅវាអត់ទៅតាមដៃពេលវ៉ាឡានទៅគឺវាស្ពឹកអត់ទៅតាមដៃអញ្ចឹង Scoopy 025 លបឿនវាចេញពីស្តង់ដាក្រុមហ៊ុនគឺតែប៉ុណ្្នឹងឯងប៉ុន្តែយើងចង់ឲ្យដេប៉ា smooth ល្អជិះកុងទ័រ10 20អត់មានញាក់ញាក់អត់មានកដាក់កដាក់កុងទ័រ67 8ឬមួយកុងទ័រ40 50ណាញយហ្គាទៅញាក់តាមដៃវ៉ាឡានទៅលបឿនវាញាក់តាមដៃឬមួយក៏ដេប៉ាដំបងវាញាក់តាមដៃគឺយើងចាក់កាឡាដូចម៉ូតូ Scoopy នេះណាចាក់កាឡាអស់តម្លៃស្មើនឹងកាហ្វេតែមួយកែវជាងធ្វើឲ្យដេប៉ាស្ទុះជាងមុនសលេងម៉ាស៊ីនអត់ងាងទេពេលដែលយើងចាក់កាឡាទៅគឺសលេងម៉ាស៊ីនអត់ងាងទេវាដោយតាមដៃណាហើយស្រួលជិះហើយស្រួលជិះជិះ smooth ល្អញយហ្គាតាមដៃញយហ្គាតាមដៃហ្មងណាជាពិសេស Scoopy ប្រភេទកង់ធំគឺវាស្ពឹកយើងគ្រាន់តែយកត្រឡោកទៅចាក់កាឡាគឺយើងអត់មានដូរអីទាំងអស់គ្រឿងសនំស៊ីនវាតែទាំងអស់គឺយើងចាក់តែកាឡាអញ្ចឹងគឺអេម OK តែម្ដងណាចាក់កាឡាត្រូវអត់លឺសលេងជិះយូរទៅ smooth ទៅ smooth ទៅស្រួលជិះទៅស្រួលជិះទៅនៅពេលណាដែលយើងចាក់កាឡាត្រូវអត់មានលឺសលេងអត់មានអីទាំងអស់គឺស្រួលជិះខាងខ្ញុំមានការធានាឲ្យ បងបងទីតាំងរបស់ខ្ញុំស្រួលហើយណាអានេះគឺជាស្តុកភ្នំពេញថ្មីទៅត្រង់ចេះស្ពាន7មករាដល់ពេលយើងបាត់ស្ដាំចេះអានេះគឺទៅស្តុកដីហុយប៉ុន្តែស្តុកនេះស្តុកភ្នំពេញថ្មីអញ្ចឹងបងបងមកដល់ស្តុកភ្នំពេញថ្មីហ្នឹងហើយត្រូវជិះឡើងឡើងមកក្រោយវិញអានេះទៅត្រង់ចេះស្ពាន7មករាបាត់ស្ដាំចេះស្តុកដីហុយអញ្ចឹងបងបងត្រូវជិះមកនេះវិញជិះមកនេះវិញជិះមកនេះវិញគឺផ្លូវទៅរោបងមូកាំងកោផ្លូវទៅរោបងមូកាំងកោអញ្ចឹងជិះតាមផ្លូវនឹងត្រង់រហូតទៅនឹងឃើញទីតាំងរបស់ខ្ញុំ អញ្ចឹងបងជិះត្រង់ទៅរហូតទីតាំងរបស់ខ្ញុំនៅលើផ្លូវធំនៅលើផ្លូវ598ហ្នឹងគឺអត់បត់ទៅណាទេនៅលើផ្លូវធំតែម្ដងណានៅលើផ្លូវភ្លោះផ្លូវកណ្ដាលយ៉ាងណាណាអញ្ចឹងបងបងជិះមកត្រង់រហូតមកណាជិះមកត្រង់រហូតហើយបងបងនឹងឃើញម៉ាតឡាគីនៅខាងស្ដាំដៃនេះនេះជាប្រភេទម៉ាតឡាគីនៅខាងស្ដាំដៃណាអញ្ចឹងជិះហួសម៉ាតឡាគីហ្នឹងទៀតជិះហួសម៉ាតឡាគីហ្នឹងហើយជិះមកមុខទៀតមកអត់តដល់ទេបងបងនឹងឃើញធនាគារហាក់ថានៅខាងស្ដាំដៃមួយទៀតណាហ្នឹងធនាគារហាក់ថាអញ្ចឹងផ្លូវហ្នឹងគឺត្រូវ100%ហើយអញ្ចឹងបងបងជិះត្រង់មកទៀតជិះតែតិចទៀតដល់ហើយជិះត្រង់មកទៀតរហូតមកបន្ទាប់មកនៅខាងស្ដាំដៃហ្នឹងបងបងនឹងឃើញកន្លែងដូរកង់ឡាន2ណានេះកន្លែងដូរកង់ឡាន2តូបចប់គ្នាហ្នឹងហើយហួសកន្លែងដូរកង់ឡានហ្នឹងប្រហែលជា3 4ផ្ទះដល់ហើយនេះទីតាំងហាងរបស់ខ្ញុំណាហើយនៅទីតាំងហាងរបស់ខ្ញុំបងបងមើលផ្លែទៅអាហ្នឹងបានទីតាំងហាងរបស់ខ្ញុំចំ100%ហើយបងបងមើលនៅខាងមុខផ្ទះណានៅខាងមុខផ្ទះគឺប្រភេទរូបភាពរូបរាងបែបហ្នឹងហ្នឹងគឺរូបភាពហាងខ្ញុំ100%ណាអញ្ចឹងបងបងអាចមើលតាមនឹងបានណានៅក្នុងទល់មុខខ្ញុំនេះកន្លែងដូរកញ្ចក់ឡានហើយកន្លែងនេះកន្លែង។